ក្រសួងកាងារនិងបណ្ដុំបណ្ដាវិជ្ជាជីវៈនឹងបានប្រាក់ឧបត្ថម្ភជូនកម្មករនិយោជិតចំនួន 7,696 នាក់នៃរោងចក្រចំនួន15នៃវិស័យវាយនភ័ណ្ឌកាដេផលិតស្បែកជើងនិងផលិតផលធ្វើដំណើរនិងកាបូបដែលទទួលបានការអនុញ្ញាតជួកិច្ចសន្យាកាងារស្របតាមស្មារតីនៃកញ្ចប់វិធានការរបស់រាជរដ្ឋាភិបាលតាមរយៈសេចក្តីជូនដំណឹងរបស់ក្រសួងកាងារនៅពេលថ្មីៗនេះបានឲ្យដឹងថាប្រាក់ឧបត្ថម្ភនេះនឹងត្រូវបើកដល់ជាប្រាក់រៀលនិងអាស្រ័យទៅលើចំនួននៃថ្ងៃនៃការជួកិច្ចសន្យាកាងារក្នុងនោះចំនួន 81,000 រៀលសម្រាប់ការជួកិច្ចសន្យាកាងាររយៈពេល7ថ្ងៃដល់14ថ្ងៃនិង 162,000 រៀលសម្រាប់ការជួកិច្ចសន្យាកាងាររយៈពេល15ថ្ងៃដល់1ខែក្រសួងបានរំលឹកដល់ធនាគារ Wing និងបង្វិលប្រាក់ឧបត្ថម្ភនេះជូនរាជរដ្ឋាភិបាលវិញប្រសិនជាកម្មករខកខានមិនបានទៅបើកប្រាក់ឧបត្ថម្ភនេះក្នុងរយៈពេល21ថ្ងៃបន្ទាប់ពីទទួលបានសារតាមទូរស័ព្ទពីធនាគារ Wing ដើម្បីបើកប្រាក់ឧបត្ថម្ភនេះកម្មករត្រូវយកអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរនិងទូរស័ព្ទដែលទទួលបានសារនោះទៅកាន់ភ្នាក់ងារ Wing ដែលនៅជិតបំផុតក្រសួងបញ្ជាក់ថាបងប្អូនមិនតម្រូវឲ្យបង់ថ្លៃសេវាទៅភ្នាក់ងារ Wing ឡើយពេលបើកប្រាក់ឧបត្ថម្ភនេះក្រសួងបានបន្ថែមថាក្នុងករណីកម្មករបម្រើការងារនៅរោងចក្រទាំង15នេះមិនបានទទួលសារទូរស័ព្ទពីធនាគារវិញនោះត្រូវទំនាក់ទំនងសួរព័ត៌មានបន្ថែមឬធ្វើបច្ចុប្បន្នភាពទូរស័ព្ទរបស់ខ្លួនទៅរដ្ឋបាលរោងចក្ររបស់ខ្លួន